ចាំមុខបន្តស្រូវស្ដាប់ស្រូវលេងស្អាតវីតាមីនលេបាត់ច្រើនស្បែកសនេះក្លោកច្បាស់ណាវីតាមីនលេបាត់មុនស្បែកភ្លឺតានីប្រាំមួយឈុតទាំងអស់ហ្នឹងគឺមុខរលោងឬកញ្ចក់ជួមសរសៃក្រហមស្ដាងឲ្យរួយមុនខ្ទុះមុនអកមុនមុខខ្មៅស្អាប់មុខស្នាមមុខមិនស្អាតតនីបានស្បែកមុខថ្មីប្រដសាច់មុខការពារខ្មោតអូយចាអត់មានអ្នកណាគេប៊ូលូទេទេចាកុំមកច្រើនប្រើជួយបងអូនមើលតែម្ដងជាដំបូងវីដេអូនេះវិញណាចាដោយសារតែប្រើជួយបងអូនមើលអូយអត់មានទឹកលាងទឹកនេះគឺចាំតិចតែដាក់ទឹកនេះហ្វូមញៀសាប់អានស្អាតអ្នកណាដូចវាឡាក់យើងមកសាមុខងាយចឹងទៅទៅសាឈាមស្រួលនេះទៅមេថ្ងាសយើងរលោងញៀសាប់ទៅលៀងតោះទៀតដល់វាទឹកចិញ្ចឹមមុខជួយចឹងជួយទឹកចិញ្ចឹមមុខជាវីតាមីនមុខផ្ដល់ឲ្យស្បែកមុខយើងទន់មានសំណើមសបាត់ស្នាមរលោងដូចកញ្ចក់យីទៅស្បែកមុខស្អាតមកនេះយីជាទឹកតបជាទឹកតបទឹកចិញ្ចឹមមុខអ្នកអត់ចិត្តអត់ចេះបិទម៉ាស់នេះមកខ្ញុំចេះបិទម៉ាស់អត់ចេះបិទម៉ាស់ទេប្រើទឹកចិញ្ចឹមជំនួសបិទម៉ាស់ទាំងអារម្មណ៍ដូចជាតិចមុខចេះចឹងសុំជំនួសដោយទឹកចិញ្ចឹមមុខទឹកតបអូយជាមុខក្អូបជួយសតុនបដោះសាច់មុខការពារកុំឲ្យខ្មោតបាត់ស្នាមចឹងហើយចែចែច្បាស់ចឹងមកយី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 ចឹងមកសគឺវានៅប្រអប់ដៃប្រអប់ដៃមួយទៀតណាសកស្ដាប់សូមគុណភាពស្មាឡេសស្បែកមុខលីបានតែពីយកវិញហាមលីពីថ្ងៃពីថាបកកែមកជួមសរសៃក្រហមអាចរុយស្នាមវាផមុខសឡើងតឹងរលោងកញ្ចក់អញ្ចឹងខលសផលិតផលនេះគឺរលោងកញ្ចក់មិនដាក់ឆៅនេះលក់ឯណាអ្នកលក់ដាស់លក្ខណៈផ្លាញលីលីដាក់ណារីវីវអញ្ចឹងហៀងច្រើនហើយតាមពិតណោះដាក់ច្រើនទេដាក់តិចតិចបានលីតំពល់ថ្ងៃស្អាតផលហ្នឹងលោកអឹមស្អាតបើមានវីតាមីនលេផងក្រឹមផងសេរ៉ូមផងអូមផងទឹកដកទឹកជំនួយផងចាយកហើយនៅកោទៀតចាតោះលេងស្អាតតាទីមកបែរចង់យើងញ៉ាំបានចូលមកចាលើកទៀតអ្ហ៎ចង់បានទៀតអ្ហ៎សុំអ្ហ៎មានអ្នកខ្លះកំពុងស្មុំការពីថ្ងៃយើងបង
មានខ្លះកំពុងមកស្មុំការពារថ្ងៃខ្ញុំណាស្មុំដល់ហ្វូននេះដូចស្លេអូដូចស្លេដូចស្លេដូចអីមិនដឹងដាក់តំដៃមកកំពុងតែចង់ដាក់បានអីហ្នឹងសិនមកដាក់ស្មុំស្មុំការពារថ្ងៃបងបងព្រោះការពារថ្ងៃបងបងហ្នឹងលៀបហើយសិតមកលងបាយឈប់ចំណុំសៅផាចំណុំគូសិនចំណុំសៅកាត់ចឹងហើយលៀបហើយបាយឈប់បាយលងពេលអញ្ចឹងគាត់កំពុងស្មុំហ្នឹងហាហ្វូមគាត់កាន់មិញហ្វូមបងបងហ្នឹងបាត់មិនរុលហ្វូមបងបងបាត់មិនរុលចាហើយកំពុងមកចង់ស្មុំហ្នឹងហើយតលីអាសិតការពារថ្ងៃហ្នឹងអូយញាក់សិតញាក់សិតហ្មងនិយាយថាលៀបហើយវាល្អពេកបាយឈប់ក៏លងទៀតហ្នឹងណាបានហើយមួយទៅ9ដុល្លារមួយទៅ19ដុល្លារទេចាតែមកសមងតបអីហើយអត់ទៅគេតបអីទៅគេពេលផឹកពេលផឹកទៅមិនពេលផឹកដូចគ្នាហូមតែគេចាំហាមប្រាសរោមហាមពេលព្រឹកប្រាសរោមអត់ចាលេងមកស្អាតការពេលថ្ងៃបានឬក៏ដាក់ជាការពេលថ្ងៃបំបោតែតែតែហូមរួចតែចាំរួចដាក់ការពេលថ្ងៃបំបោមកដាក់ចាំអីមកស្អាតទៅណាអានេះចង់តែចង់ប្រើបំបោបងប្អូនមើលតើខ្ញុំអីតំស្គីមខែហើយខ្ញុំដុកជូតចាញ់តែគាត់ចង់ប្រាប់ថាអាកាសពីថ្ងៃបំបោនឹងវាស្អាតសាហាវហ្មងណាជំនួសមកសើផាត់ជំនួសមកសើទឹកជំនួសប៊ីប៊ីក្រែមលាបរួចដាក់ចៅលាបតក្រៃមកយកថាងវាស្អាតអលោកបែកឈុកហ្មងណាស្អាតសាហាវ119នេះ119នេះមកយកជាឈុតហ្មងនេះយកជាឈុតហ្មងគឺបំបោ2កាសពីថ្ងៃបំបោ2សាច់ច្រូមណាស្រូមណាកាសពីថ្ងៃបំបោ2ហ្វូម1 39យកឈុតណានេះកាលពីថ្ងៃបំពោ2 form 1 39ធានាខ្ញុំធានាជូនគុណភាពសឹកល្អសឹកស្អាតសរុំហើយនេះបាក់រលខំខំទៅទៅបកែណា form វាថា form 2ហ្នឹងគឺល្អដូចគ្នាសាច់ដងទុំឡើងក្អុកឈ្ងុយតែគាត់ form បំពោចំណុចច្រើនជាងចាឥឡូវទៅមើលប្រម៉ូសិននេះតើចំណាយលុយប៉ុន្មានទៅធ្វើឲ្យខ្ញុំបាក់ស្ដៅសរសៃខោអីរួយបាក់ជាប់ឲ្យមកខ្ញុំសទុនរលងកលោដូចទឹកកញ្ចក់ថ្លាដូចកញ្ចក់ឲ្យមកខ្ញុំបាក់មុនអកមុនមុនធំធំមុនទុកបញ្ជាក់ជីឈុតសាលបង39ដុល្លារឈុតមកបាក់65ទៅ89រលងដូចកញ្ចក់ទៅមើលប្រម៉ូសិន feedback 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 បងប្អូនណាកុំជឿអ្នកលក់ពេកដាក់ feedback បងប្អូនមើលសិនទៅមើល feedback ថ្មីថ្មីមកកណ្ដោគោឬភ្នំសុទ្ធតែ feedback អ្នកសាច់ឬភ្នំស្អាតស្អាតណាតោះទៅមើលអត់គ្នាហ្នឹងនេះសាច់មកអ្នកលក់បញ្ជាក់ថាអ្នកលក់នេះធ្វើ skin care បើថា live ដល់ live លក់កាមេរ៉ាស៊ីននេះចាមើលក្នុង live បានជឿជាក់ពួកឯង live កាមេរ៉ាស៊ីនមុខស៊ីនហើយ feedback ទៅមកគ្រប់គ្រប់តោះទៅមើល feedback មកថ្មីថ្មីរហូតហ្នឹងពេលខ្ញុំ live ចាំខ្ញុំចង់ឲ្យបងប្អូនចូលមើលខ្ញុំ live ច្រើនជាងចាំមើលវីដេអូ review ហើយទៅមើលខ្ញុំ live ពួកខ្ញុំ live កាមេរ៉ាសិនមុខសិនអញ្ចឹងណាហើយ feedback គឺមកច្រើនមែនតែនសរតិជនគាត់ប្រើឲ្យមុខអលោងមុខសដូចកញ្ចក់មុខថ្លាបាត់ជួមបាត់ស្ដាងសៃក្ហមបាត់អិចរុយបាត់មុនមុនខ្ទុះមុនអកមុននេះបាត់ត្មងនិយាយទៅជឿជាក់ហើយភីច្រើនបងប្អូនមើលវីដេអូនេះចាអត់សូវចាប់អារម្មណ៍ទេបើមើលពេលខ្ញុំ live ដឹងតែលក្ខលេខទិញលឿនលឿនទេចាដោយសារតែឃើញអ្នកលក់ live កាមេរ៉ាសិនមុខសិនហើយឃើញ feedback ទម្លាក់មកដូចត្រង់អូយញាប់ញ័ររំភើបហ្មងឯណាចាមើលស្បែកមុខភ្ញៀវខ្ញុំផងអញ្ចឹងមិនថាខ្ញុំអត់ខ្វល់ទេចាផលិតផលខ្ញុំមានវីតាមីនលេបជួយខាងក្នុងមានក្រែមមានសេរ៉ូមលេបខាងក្រៅនេះគឺប្រម៉ូសិនបំបោដែលជាក្រែមការពារកម្ដៅថ្ងៃជាតិសេរ៉ូមលេបហើយបែកឈុកឈុកអូយស្អាតណាស់39មួយឈុតធំចានេះមុខភ្ញៀវដែលខូចដោយសារជាតិកាត់ជាបរតនេះមុខអ្នកម្ចាស់ brand ផ្ទាល់ហ្មងចាតែឥឡូវស្អាតហើយចាអញ្ចឹងបងប្អូននៅក្នុងវីដេអូនេះគឺមាន promotion តាំងពីក្រែមការពារថ្ងៃ promotion ឈុតជួមឈុតមុនឈុតអលងឬកញ្ចក់ឈុតសាលបងឈុតតូចនេះទៅគឺមានគ្រប់ហ្មងណាឲ្យបងប្អូនជ្រើសរើស feedback គឺដាក់បន្តបន្ទាប់ចា
ឃើញបងប្អូនបាត់ជាប់អីរួយឡើង 70% អស់ទៅ3កំប៉ុងវិតាមីននេះនេះស្បែកមុខភ្នៅខ្ញុំអស់វីតាមីន4ចាហើយនេះអស់វីតាមីនមុនអស់1ចាវីតាមីនមុនអស់តែមួយកំប៉ុងឯងស្អាតឯងវីតាមីនជាប់ចាប់ពី3កំប៉ុង4កំប៉ុងឡើងទៅគឺស្អាតហ្មងចាភ្នៅក៏សុបាយចិត្តពេកចាតលាក់ខមមិនសិតតែ feedback ចានេះឈុតសារល្បងណា39 39 ដុល្លារគឺបានផល 30% ចង់មុខអាលូនៅកញ្ចក់ថែមសរុម 2.29 ចាឈុតនេះគឺ65ដុល្លារបាត់ពី 50-90% ប៉ុន្តែអត់អាលូនៅកញ្ចក់ឯណាឈុតនេះអាលូនៅកញ្ចក់ចា89ដុល្លារចាចំណាយ89ដុល្លារឬក៏99ដុល្លារបងប្អូនទទួលបានស្បែកមុខថ្មីស្អាតសភ្លឺលោកដូចកញ្ចក់បាត់មុនបាត់ជាប់ដងសៃខំអីរួយចាឯកៀនបានស្បែកមុខមួយដែលថាជាក្តីប្រាថ្នារបស់មនុស្សគ្រប់រូបចាទៅនេះណា